សូមជម្រាបសួរប្រិមិត្ត VOD ជាទីមេត្រីនេតិការព័ត៌មានសំខាន់ៗសម្រាប់ថ្ងៃសុក្រទី15ខែវិច្ឆិកាឆ្នាំ2019រួមមានតុលាការក្រុងភ្នំពេញសម្រេចបិទការស៊ើបសួរលើសំណុំរឿងលោកកឹមសុខាលោករដ្ឋរដ្ឋមន្ត្រីប្រកាសដាក់ជីវិតថាខ្លួនមិនមែនជាផលិតករខ្សែភាពយន្តរឿងម្ដាយខ្ញុំលោកខ្ញុំកម្មករជិត 1,000 នាក់នៅខេត្តកំពង់ស្ពឺផ្ទុះការតវ៉ាទាមទារឲ្យថៅកែទទួលតំណែងពួកគេ2នាក់ឲ្យចូលធ្វើការងារវិញរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងព័ត៌មានជាតិជាដំបងនៅថ្ងៃនេះសាលាដំបងរាជធានីភ្នំពេញបានសម្រេចបិទការស៊ើបសួរលើសំណុំរឿងលោកកឹមសុខាក្រោយពីបន្តនីតិវិធីស៊ើបសួរអស់រយៈពេលជាង2ឆ្នាំអ្នកតាមដានយល់ថាការសម្រេចរបស់តុលាការជំហានបន្តទៀតនឹងបង្កការលំបាកដល់រដ្ឋាភិបាលបើទោះបីជាតុលាការទម្លាក់ចោលការចោទប្រកាន់ឬផ្ដន់ទោសក្តីរីឯការព័ត៌មាននេះដោយលោកហ៊ុនសេរីវ័នក្នុងលិខិតជូនដំណឹងចុះថ្ងៃទី15ខែវិច្ឆិកានេះចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរិទ្ធីបានឲ្យមេធាវីការពារលោកកឹមសុខាគឺលោកមេធាវីផែងហេងដឹងថាតុលាការបានសម្រេចបិទការស៊ើបសួរលើករណីលោកកឹមសុខាហើយចាប់ពីពេលនេះតទៅអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកអ៊ីរ៉ានបានឲ្យដឹងថាក្រោយបិទការស៊ើបសួរតុលាការនឹងបញ្ជូនទៅអัยការធ្វើសេចក្តីសន្និដ្ឋានមុននឹងបន្តនីតិវិធីផ្សេងទៀតពេលដែលចប់ដោយការសន្និដ្ឋានថាធ្វើពីនោះមកបានគេបញ្ជូនមកចៅក្រមស៊ើបហើយបានចៅក្រមស៊ើបគាត់សម្រេចយ៉ាងណាអានេះគាត់និយាយទីតទៀតទៅបានហ្នឹងយោងតាមមាត្រា246នៃក្រមនីតិវិធីប្រមត្តននៅពេលដែលព្រះរាជអាជ្ញាទទួលការជូនដំណឹងពីចៅក្រមនិងយល់ឃើញដោយចៅក្រមពីការបញ្ចប់ការស៊ើបសួរនោះព្រះរាជអាជ្ញាធ្វើសេចក្តីសន្និដ្ឋានស្ថាពរជាលាយលក្ខណ៍អក្សរដោយមានសំអាងហេតុព្រះរាជអាជ្ញាអាចប្តឹងសុំឲ្យចៅក្រមស៊ើបសួរសម្រាប់បញ្ជូនខ្លួនជនត្រូវចោទទៅកាន់តុលាការជំនុំជម្រះឬក៏លើកលែងការចោទប្រកាន់សមីធាវីរបស់លោកកឹមសុខាលោកស្រីមេងសុធារីមានប្រសាសន៍ថានេះជាសញ្ញាវិជ្ជមានមួយក្នុងសំណុំរឿងលោកកឹមសុខាតែទោះជាយ៉ាងណាមេធាវីនៅតែទាមទារឲ្យតុលាការពិចារណាទម្លាក់ចោលការចោទប្រកាន់និងផ្ដល់សិទ្ធិសេរីភាពឡើងវិញដល់លោកកឹមសុខាមិនដឹងថាតើរឿងនឹងទៅក្រមនឹងធ្វើការលើកលែងចោទប្រកាន់ដល់កូនក្តីយើងខ្ញុំឬមួយក៏បញ្ជូនទៅជំនុំជម្រះនោះទេចា៎បើសិនជាដោយការដំណោះស្រាយនោះមានខ្លឹមសារលើកលែងបាត់ចោទនោះមិនត្រូវការជំនុំជម្រះទេហើយពេលនេះគឺសហមេធាវីក៏ដូចជាកូនក្តីគឺនៅតែទាមទារចង់ឲ្យមានការលើកលែងបាត់ចោទនៅក្នុងដីការដំណោះស្រាយនឹងកន្លងចា៎អ្នកវិភាគបញ្ហាសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាមានសញ្ញាពីរបន្ទាប់ពីការបិទបញ្ចប់នីតិវិធីស៊ើបសួរនេះគឺការចោទប្រកាន់ឬការលើកលែងទោសដល់លោកកឹមសុខាដែលសញ្ញាទាំងពីរនេះសុទ្ធតែធ្វើឲ្យបកកាន់អំណាចពិបាកដោះស្រាយប្រសិនបើចោទប្រកាន់លោកកឹមសុខានឹងកាត់ទោសថាលោកកឹមសុខាជាជួនក្បត់ជាតិក៏ជាលោកបណ្ឌិតនោះគឺខាងតុលាការត្រូវតែរកឲ្យឃើញនៅភស្តុតាងខ្សែសង្វាក់ទំនាក់ទំនងជាលក្ខរវាងបុគ្គលឬរវាងស្ថាប័នណាដែលនៅពីក្រោយខ្នងកម្មសខាដែលមានតំណែងតំណងជាលិលាអសរឬតាមបែបណាមួយដែលរដ្ឋាភិបាលត្រូវតែរកផោះតាងអានឹងបានអាចកាត់ទុកនឹងបានបាទហើយបើសិនជាមួយទៀតឧបមាថាបើលើកលែងទោសលោកកម្មសខាតែម្ដងតម្លាក់ចោលចាប់ប្រកាន់នោះវានឹងវិលទៅរកករណីនៃការរំលាយសង្គមជាតិវិញបើសិនជាតម្លាក់ចោលបាត់ចោលប្រកាន់លោកកម្មសខាអញ្ចឹងការរលីយសង្គ្រោះជាតិវាជាការទង្វើមួយដែលខុសច្បាប់
លោកកឹមសុខាអាយុ66ឆ្នាំត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីដើមខែកញ្ញាឆ្នាំ2017ហើយត្រូវបានបញ្ជូនទៅឃុំខ្លួននៅឯពន្ធនាគារត្រពាំងប្លង់ស្ថិតនៅជិតព្រំដែនកម្ពុជាវៀតណាមមុននឹងលោកត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការឃុំខ្លួនក្នុងផ្ទះកាលពីថ្ងៃទី10ខែវិច្ឆិកាលោកត្រូវបានតុលាការផ្ដល់សេរីភាពឲ្យវិញតែភ្ជាប់លក្ខខណ្ឌមិនឲ្យចេញទៅក្រៅប្រទេសនិងហាមធ្វើនយោបាយកាលពីថ្ងៃទី11វិច្ឆិកាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិប្រចាំកម្ពុជាលោកស្រីរ៉ូណាស្មីតបានសម្ដែងការសោកស្ដាយដែលតុលាការមិនទម្លាក់ចោលការចោទប្រកាន់ទាំងស្រុងទៅលើលោកកឹមសុខាដោយទទូចឲ្យតុលាការបិទបញ្ចប់ការស៊ើបសួរឲ្យបានឆាប់រហ័សឬក៏ទម្លាក់ចោលបទចោទប្រកាន់ទាំងឡាយប្រឆាំងនឹងលោកផងដែរលោករដ្ឋរដ្ឋមន្ត្រីជាអ្នកបកប្រែឲ្យទូរទស្សន៍អធិរបស់រុស្ស៊ីបានប្រកាសដាក់ជីវិនដោយបដិសេធថាលោកមិនមែនជាអ្នករៀបចំឆាកបង្កប់ឲ្យប្រភពនិយាយតាមដើម្បីផលិតវីដេអូឯកសាររឿងម្ដាយខ្ញុំលោកខ្ញុំនោះឡើយការអះអាងនេះធ្វើឡើងនៅចំពោះមុខប្រធានក្រុមប្រឹក្សាជំនុំជម្រះក្នុងអង្គសាវនាការសាលាអូតូនៅព្រឹកមិញនេះរីការព័ត៌មាននេះដោយកញ្ញាខុនវណ្ដាលោករដ្ឋរដ្ឋមនីបានប្រកាសដាក់ជីវិតថាលោកពុំមែនជាអ្នកផលិតខ្សែភាពយន្តឯកសារម្ដាយខ្ញុំលោកខ្ញុំនោះឡើយការប្រកាសរបស់លោករដ្ឋរដ្ឋមនីធ្វើឡើងក្នុងពេលជំនុំជម្រះនៅសាលាឧទ្ធរកាលពីព្រឹកមិញនេះម្ដាយខ្ញុំលោកខ្ញុំជាខ្សែភាពយន្តឯកសារដែលផលិតដោយសារព័ត៌មាន Russia Today ឬហៅកាត់ថា RT មានរយៈពេលប្រមាណ28នាទីជាភាសាអង់គ្លេសបង្ហាញអំពីការរស់នៅរបស់ពលរដ្ឋមួយចំនួនដែលមានប្រាក់ចំណូលប្រចាំថ្ងៃទាបជាង1ដុល្លារប្រឈមនឹងការលំបាករហូតមានអ្នកខ្លះសម្រេចចិត្តលក់ព្រមចារីកូនដើម្បីជីវភាពរស់នៅក្រោយបញ្ចប់ការផលិតខ្សែភាពយន្តឯកសារនេះត្រូវគេយកមកផ្សព្វផ្សាយបន្តគ្នាតាមបណ្ដាញទំនាក់ទំនងសង្គម Facebook ដោយទទួលបានការចាប់អារម្មណ៍យ៉ាងច្រើនពីអ្នកទស្សនារដ្ឋាភិបាលកម្ពុជាថាវីដេអូដែលផ្សព្វផ្សាយនេះនាំឲ្យមានការរើសអើងនិងប៉ះពាល់ដល់កិត្តិយសជាតិហើយសម្រាប់ឲ្យមានការតាមចាប់ខ្លួនអ្នកបកប្រែជាជនជាតិខ្មែរគឺលោករដ្ឋរដ្ឋមនីរហូតប្រទេសថៃតែម្ដងលោករដ្ឋរដ្ឋមនីអ្នកបកប្រែឲ្យទូរទស្សន៍អធិក្នុងសវនាការនៅឯសាលាឧទ្ធរកាលពីព្រឹកមិញនេះថ្លែងបដិសេធជាថ្មីថាខ្លួនពុំមែនជាអ្នកដឹកនាំការផលិតវីដេអូឯកសារម្ដាយខ្ញុំលោកខ្ញុំទេលោកគ្រាន់ជាអ្នកធ្វើការបកប្រែភាសាឲ្យអ្នកសារព័ត៌មានរបស់រុស្ស៊ីដោយទទួលកម្រៃ120ដុល្លារក្នុងមួយថ្ងៃលោកបន្តថាមុនផ្ដើមការងារលោកដឹងត្រឹមថាក្រុមការងារគេថតវីដេអូឯកសារដែលមានចំណងជើងថាកម្ពុជាក្រោយរបបខ្មែរក្រហមការជ្រើសអ្នកសម្ភាសនិងការសួរសំណួរទាំងឡាយសុទ្ធជាការដឹកនាំរបស់បរទេសទាំងអស់លោកមនីថាក្រោយថតចប់លោកក៏ទៅបំពេញការងារបន្តនៅថៃពុំដឹងពីការកាត់តផលិតវីដេអូនិងការដាក់ចំណងជើងរឿងថ្មីឡើយលោកលើកឡើងក្នុងអង្គសវនាការនោះថាការចោទប្រកាន់របស់ដើមបណ្ដឹងទាំងឡាយថាលោកបានលួងលោមនិងដឹកនាំឲ្យពួកគេសម្ដែងគឺជារឿងមិនពិតព្រោះក្រៅពីអ្នកស្រីកៅម៉ាឡៃជាអតីតជនរងគ្រោះព្រោះទំនាស់ដីនៅតំបន់បឹងកក់ប្រភពផ្សេងទៀតលោកពុំធ្លាប់បានស្គាល់ពីមុនមកឡើយមេធាវីកាពីក្ដីលោករដ្ឋរដ្ឋមនីលោកមេធាវីសំតិតសេហាបានលើកយក5ចំណុចសំខាន់ៗអះអាងបញ្ជាក់ទៅប្រធានក្រុមប្រឹក្សាជំនុំជម្រះដើម្បីទម្លាក់ចោលបទចោទចំពោះកូនក្ដីរបស់លោកលោកលើកឡើងថាទី1អធិបានចេញលិខិតបញ្ជាក់ទៅក្រសួងព័ត៌មានថាវីដេអូឯកសារគឺជាកម្មសិទ្ធិរបស់គេទី2លោកមនីមានទួនាទីជាអ្នកបកប្រែទី3ដើមចោតបានត្រឹមនិយាយគ្មានមូលដ្ឋានអត់ផុសតាងបញ្ជាក់ទី4កូនក្តីរបស់លោកហ៊ានប្រកាសដាក់ជីវិតបដិសេធមិនបានធ្វើដោយការចោតទី5ជន់ជាប់ចោត
មិនបានស្គាល់ឬណែនាំប្រភពមុនថតឡើយដើមមិនដឹងដែលជាប្រភពក្នុងភាពយន្តឯកសារម្ដាយខ្ញុំលោកខ្ញុំមិនមានវត្តមាននៅក្នុងអង្គសាវនាការកាលពីព្រឹកមិញនេះទេសាលាដំបងរាជធានីភ្នំពេញបានសម្រេចផ្ដន្ទាទោសកាលពីថ្ងៃទី26ខែមិថុនាឲ្យរូបលោកជាប់ពន្ធនាគារ2ឆ្នាំក្រោមបទចោទញុះញង់ឲ្យមានការរើសអើងលោកមនីត្រូវប៉ូលីសថៃចាប់ឃាត់ខ្លួននៅទីក្រុងបាងកកនៅថ្ងៃទី7ខែធ្នូឆ្នាំ2018ខណៈលោកកំពុងសុំសិទ្ធិជ្រុកកោននៅឯការិយាល័យសមតិដ្ឋការទៅប្រទេសហូឡង់ប្រធានក្រុមប្រឹក្សាជំនុំជម្រះបានបញ្ជាក់ទៅលោករដ្ឋរដ្ឋមន្ត្រីថាផុសតាងដាក់បន្ទុកលោកទី1គឺវីដេអូឯកសារដែលមានដាក់ឈ្មោះលោកជាអ្នកផលិតទី2ដើមបណ្ដឹងសុតអះអាងថាលោកជាអ្នកលួងលោមដឹកនាំឲ្យពួកគេសម្ដែងដើម្បីថតខុសរឿងពិតដែលពួកគេគឺជាសិស្សសាលានិងមានគ្រូសាស្ត្រត្រឹមត្រូវមុនប្រកាសបិទសាវនាកានៅសាលាឧទ្ធររាជធានីភ្នំពេញកាលពីព្រឹកមិញនេះលោករដ្ឋរដ្ឋមនីបានសំណុំពរខ្លីទៅប្រធានក្រុមប្រឹក្សាជំនុំជម្រះសូមទម្លាក់ចោលបទចោទទាំងស្រុងចំពោះរូបលោកសាលាឧទ្ធរនឹងប្រកាសសាលដីកាសំណុំរឿងលោករដ្ឋរដ្ឋមនីនាថ្ងៃទី29ខែវិច្ឆិកាខាងមុខនេះបាទលោកនាងនេះមកបញ្ហារបស់កម្មករវិញម្ដងកម្មកររោងចក្រមួយនៅខេត្តកំពង់ស្ពឺជិត 1,000 អ្នកផ្ទុះការតវ៉ាចំនួន2ថ្ងៃមកហើយដើម្បីទាមទារឲ្យថៅកែរបស់ខ្លួនទទួលយកតំណែងរបស់ពួកគេ2រូបឲ្យចូលធ្វើការងារវិញមន្ត្រីមន្ទីរការងារខេត្តអះអាងថានឹងកោះហៅភាគីទាំងពីរមកផ្សះផ្សាគ្នានៅថ្ងៃស្អែកនេះរីការព័ត៌មាននេះដោយលោកខុតសកុនកម្មករអាងថាពួកគេប្រមាណ800នាក់បម្រើការងារនៅរោងចក្រមួយក្នុងស្រុកសំរោងខេត្តកំពង់ស្ពឺកំពុងតវ៉ាទៀតនៅថ្ងៃនេះដើម្បីទាមទារទៅថៅកែទទួលយកតំណែងពួកគេ2រូបឲ្យចូលធ្វើការងារវិញកម្មការនីផ្នែកដេអ្នកស្រីផៃចន្ទថាអាងថាតំណែងសហជីព2នាក់បម្រើការងារនៅរោងចក្រដេកាបូមដែលមានឈ្មោះថាម៉ូណូភៀត្រូវបានថៅកែជនជាតិកូរ៉េបញ្ឈប់ពីការងារដោយមិនបានប្រាប់ពីមូលហេតុច្បាស់លាស់ដែលបណ្ដាលឲ្យកម្មករប្រមាណ800នាក់ផ្ទុះការតវ៉ាចំនួន2ថ្ងៃជួបជុំគ្នាកម្មកររូបនេះសង្ស័យថាករណីថៅកែបញ្ឈប់ដំណាងកម្មករ2នាក់នោះដោយសារដំណាងពួកគេសកម្មក្នុងការជួយទាមទារសិទ្ធិនិងការពៀផលប្រយោជន៍របស់ក្រុមកម្មករអ្នកស្រីបន្តថារោងចក្រនេះក្រៅពីបញ្ឈប់ដំណាងកម្មករដោយពុំមានមូលហេតុច្បាស់លាស់ហើយថៅកែដែលជាជនជាតិកូរ៉េតែងតែគៀបសង្កត់និងបង្ខំឲ្យកម្មករធ្វើការងារហើយថារោងចក្រនេះក៏ពុំមានទឹកស្អាតសម្រាប់ប្រើប្រាស់គ្រប់គ្រាន់ផងដែរដំណាងគាត់ខកអីគេបានដកគាត់មកឲ្យដំណាងខ្ញុំចូលធ្វើការវិញទាំងអស់គ្នាបានពួកខ្ញុំចូលធ្វើការដែរបានជាពួកគាត់អត់ធ្វើការខ្ញុំនឹងរកកន្លែងផ្សេងឲ្យគេដោះស្រាយទៀតប្រធានរដ្ឋបាលរោងចក្រម៉ូណូភៀលោកសែនជាមានប្រសាសន៍ថារោងចក្របានចេញលិខិតព្យួរការងារតំណាងកម្មករចំនួន2នាក់ប៉ុណ្ណោះដើម្បីទុកពេលឲ្យមន្ទីរការងារខេត្តកំពង់ស្ពឺចុះធ្វើអធិការកិច្ចលោកសែនជាអង្គថាករណីព្យួរការងារតំណាងសហជីព2រូបនោះដោយចោទពួកគេថាបានប្រព្រឹត្តខុសច្បាប់ស្ដីពីការងារអសកម្មការងារនិងមានអាកប្បកិរិយាមិនល្អចំពោះថ្នាក់ដឹកនាំក្រុមហ៊ុនជាដើមការមកការងារក៏អត់ធ្វើការក៏ដើរទៅក្រៅក៏ហូបកាហ្វេអញ្ចឹងទៅណាហើយអាកប្បកិរិយាមិនល្អជាមួយថ្នាក់ដឹកនាំអញ្ចឹងទៅអញ្ចឹងយើងសូមជួយការងារគាត់ដើម្បីគំការសំខាន់ពីខាងអត្តកាសិកការងារគាត់មិនបានធ្វើតាមវិធីវិធីច្បាប់ទេគឺគាត់មានខាងអំពាវនាវបញ្ចុះបញ្ចូលកម្មកោឲ្យគាត់ធ្វើបាតកម្មប្រឆាំងនឹងអូសានអញ្ចឹងណាមន្ត្រីសហជីពសេរីឯករាជ្យប្រចាំរោងចក្រម៉ូណូភៀលោកអឿនចន្ទធីបានច្រានចោលការចូលប្រកាន់របស់ប្រធានរដ្ឋបាលរោងចក្រដោយថាលោកមិនបានប្រព្រឹត្តខុសដោយការលើកឡើងនោះឡើយលោកអឿនចន្ទធីឲ្យដឹងថាមន្ត្រីសហជីព2រូបដែលក្រុមហ៊ុនបញ្ចុះពីការងារនោះមានរូបលោកនិងលោកនៅចន្ទថាជាមន្ត្រី
ីសហជីពមូលដ្ឋានរបស់សហជីពសេរីអេក្រេងហើយលោកចាត់ទុកករណីថៅកែបញ្ឈប់រូបលំនិងតំណែងកម្មករម្នាក់ទៀតនោះគឺជាការរើសអើងសហជីពជារឿងអាងសហជីពបើជារឿងអាងតំណែងកម្មករបើសិនមានតំណែងកម្មករមានសហជីពបានជាកម្មករវាមានសិទ្ធិសេរីភាពអានេះគឺជាបទសិទ្ធិសេរីភាពរបស់គាត់ទៅហើយហើយជាបទសិទ្ធិសេរីភាពរបស់ខ្ញុំវិញគាត់ជាអ្នកមានលុយមានកាក់ជាតកែរោងចក្រអញ្ចឹងគាត់ចង់ធ្វើអ្វីក៏បានទាំងតែពួកខ្ញុំគិតថាខ្ញុំអត់ទទួលយកអាហ្នឹងទង្វើដែលគាត់ធ្វើអញ្ចឹងឯងប្រធានការិយាល័យអធិការកិច្ចការងារនៃមន្ទីរការងារខេត្តកំពង់ស្ពឺលោកប៉ាត់សុងមានប្រសាសន៍ថាមន្ទីរការងារទទួលបានលិខិតពីភ្នាក់ងារចំនួនទាំងពីរហើយដោយថាមន្ទីរការងារនឹងក៏ហៅភ្នាក់ងារចំនួនទាំងពីរមកផ្សះផ្សានៅថ្ងៃស្អែកនេះខ្ញុំធ្វើលិខិតអញ្ជើញគាត់ហើយប៉ុន្តែខ្ញុំធ្វើផ្សះផ្សានៅថ្ងៃស្អែកដោយសារមេគាត់ទឹមចងាយលិខិតឲ្យបើតាមសហជីពលោកអឿនចាន់នីរងចាក់មនោភាស្ថិតក្នុងភូមិក្រាំងស្វាយឃុំរលៀងគ្រឿលស្រុកសំរងទួងនិងមានកម្មករជាង900នាក់កំពុងបម្រើការងារបានលោកនាងព័ត៌មានជាតិចុងក្រោយនៅថ្ងៃនេះឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានប្រកាសជាសាធារណៈថាមានលិខិតខ្លែងខ្លាយមួយត្រូវបានបង្ហោះតាមប្រព័ន្ធបណ្ដាញទំនាក់ទំនងសង្គម Facebook ក្នុងបំណងបំបីបំបាក់ផ្ទៃក្នុងរបស់គណៈបកប្រជាជនកម្ពុជាលិខិតចំហមួយច្បាប់អះអាងថាខ្លួនជាសមាជិកគណៈបកប្រជាជនកម្ពុជានៅខេត្តបាត់ដំបងហើយលិខិតអនាមិកនោះបានផ្ញើទៅកាន់គណៈអចិន្ត្រៃយ៍គណៈបកប្រជាជនកម្ពុជាដោយស្នើឲ្យផ្ទៃក្នុងបកកាន់អំណាចដកសេចក្តីទុកចិត្តចំពោះប្រធានបកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញតែម្ដងលោកសខេងមានប្រសាសន៍ថាលិខិតនោះជាលិខិតរបស់ក្រមប្រឆាំងដែលប៉ុនប៉ងបំផ្លាញសេចក្តីសុខសន្តិភាពរបស់កម្ពុជាគណៈបកប្រជាជនកម្ពុជាបានក្តោបក្តាប់អំណាចផ្ដាច់មុខបន្ទាប់ពីឈ្នះកៅអីរដ្ឋសភា125អាសនៈលើ125ក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6កាលពីខែកក្កដាឆ្នាំ2018ដោយគ្មានវត្តមានរបស់គណៈបក្សសង្គ្រោះជាតិបាទលោកនាងព័ត៌មានជាតិដែលជម្រាបជូនដោយខ្ញុំបាទនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនាងបានទស្សនាបទសម្ភាសន៍មួយស្ដីពីមូលហេតុដែលនាំឲ្យអ្នកនយោបាយឆ្លោះគ្នាព័ត៌មានអន្តរជាតិនៅថ្ងៃនេះជម្រាបជូនដោយលោកពៅមេតាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះស្ដីពីទីក្រុងហាណូយទទួលបានការវិនិយោគបរទេសជិត7ពាន់លានដុល្លារក្នុងរយៈពេល10ខែរបាយការណ៍របស់រដ្ឋាភិបាលវៀតណាមបានបង្ហាញថាក្នុងរយៈពេល10ខែនៃឆ្នាំ2019នេះទីក្រុងហាណូយទទួលបានការវិនិយោគគិតជាទឹកប្រាក់ជិត7ពាន់លានដុល្លារអាមេរិកដែលធ្វើឲ្យទីក្រុងមួយនេះទទួលបានការវិនិយោគពីក្រុមហ៊ុនបរទេសច្រើនជាងគេបើប្រៀបធៀបទៅនឹងតំបន់ផ្សេងផ្សេងទៀតនៅទូទាំងប្រទេសវៀតណាមរបាយការណ៍ចុះផ្សាយដោយទីភ្នាក់ងារព័ត៌មានវៀតណាមបានបង្ហាញថាក្នុងរយៈពេល10ខែនេះទីក្រុងហាណូយទទួលបានការវិនិយោគចំនួន 6.85 ពាន់លានដុល្លារអាមេរិកក្នុងនោះមានការបោះទុនវិនិយោគថ្មីនិងការទិញភាគហ៊ុនបន្ថែមទៅលើការវិនិយោគដែលកំពុងដំណើរការចំណែកតំបន់ដែលទទួលបានការវិនិយោគធំលំដាប់ទី2នៅក្នុងប្រទេសវៀតណាម
ក្នុងរយៈពេល10ខែនេះគឺទីក្រុងហូជីមិញដែលទទួលបានការវិនិយោគពីបរទេសចំនួន4.96 ពលានដុល្លារអាមេរិកក្រុមហ៊ុនបរទេសដែលបន្ថែមនឹងដាក់ទុនវិនិយោគថ្មីនៅក្នុងប្រទេសវៀតណាមពិសេសនៅក្នុងទីក្រុងហាណូយនេះរួមមានក្រុមហ៊ុនពីប្រទេសជប៉ុនហុងកុងនិងក្រុមហ៊ុនថៃជាដើមរបាយការណ៍របស់ទីក្រុងហាណូយបានបង្ហាញថាទឹកប្រាក់នៃចំនួនវិនិយោគទាំងនេះភាគច្រើនផ្ដោតទៅលើតំបន់ដែលកំពុងអភិវឌ្ឍនៅក្នុងទីក្រុងការដំណើរការឧស្សាហកម្មពាណិជ្ជកម្មសេវាកម្មការទំនាក់ទំនងនិងប្រព័ន្ធព័ត៌មានដោយឡែកនៅក្នុងខែតុលានេះទីក្រុងហាណូយបានផ្ដល់អាជ្ញាប័ណ្ណដល់ក្រុមហ៊ុនចំនួន91ដែលមានគម្រោងវិនិយោគចំនួន468លានដុល្លារក្នុងនោះ72ក្រុមហ៊ុនមកពីបរទេសនិង19ក្រុមហ៊ុនជាក្រុមហ៊ុនសហការគ្នានៅក្នុងខែតុលានោះគម្រោងមួយឈ្មោះទីក្រុងឆ្លាតវៃរបស់ទីក្រុងហាណូយទទួលបានការវិនិយោគច្រើនជាងគេគម្រោងនេះអនុវត្តទៅលើផ្ទៃដីទំហំ272ហិកតាស្ថិតនៅក្នុងទីក្រុងដែលនៅតាមបណ្ដោយសងខាងផ្លូវមួយដែលមានចម្ងាយប្រមាណជាង11គីឡូម៉ែត្រគម្រោងទីក្រុងឆ្លាតវៃនេះបានបែងចែកអាគារជា5ផ្នែកដែលអនុវត្តបច្ចេកវិទ្យាអ៊ីនធឺណិតរួមទាំងភាពឆ្លាតវៃនៃការគ្រប់គ្រងធម្មពលប្រព័ន្ធមធ្យោបាយដឹកជញ្ជូនការគ្រប់គ្រងសន្តិសុខប្រព័ន្ធអប់រំប្រព័ន្ធសេដ្ឋកិច្ចនិងរបៀបនៃការរស់នៅដោយឆ្លាតវៃគម្រោងថ្មីក្នុងទីក្រុងហាណូយក៏មានការលើកឡើងពីការកសាងមជ្ឈមណ្ឌលហិរញ្ញវត្ថុដែលមានអគារកម្ពស់108ជាន់ដើម្បីដើរតួនាទីជាមជ្ឈមណ្ឌលហិរញ្ញវត្ថុនៅក្នុងប្រទេសវៀតណាមនិងនៅក្នុងតំបន់អាស៊ានទាំងមូលចាប់តាំងពីការបោះឆ្នោតជាតិឆ្នាំ1993មកអ្នកនយោបាយតែងឆ្លោះគ្នាជាបន្តបន្ទាប់ទាំងអំឡុងពេលបោះឆ្នោតនិងអំឡុងពេលមិនបោះឆ្នោតលោកអ៊ិតសរំជាអ្នកនយោបាយដែលដកខ្លួនចេញពីគណៈបក1ហើយទើបបង្កើតគណៈបកថ្មីឈ្មោះបំណងពរ័ន្ធអះអាងថាបញ្ហានេះបណ្ដាលមកពីភាពមានះរបស់អ្នកនយោបាយនិងកត្តាអ្នកគ្រប់គ្រងផងដែរសូមលោកអ្នកនាងទស្សនាបទសម្ភាសដែលមានលោកអ៊ិតសរំជាវាគ្មិនដូចតទៅបាទលោកអ្នកនាងជាទីមេត្រីកម្មវិធីបទសម្ភាសនៃព័ត៌មានរបស់ PTV នៅថ្ងៃនេះនឹងលើកជជែកតកតងជាមួយហេតុផលអីដែលនាំឲ្យអ្នកនយោបាយនៅក្នុងប្រទេសយើងតែងតែមានទំនាស់ឬក៏មានបញ្ហាប្រឈមគ្នាជាបន្តបន្តយើងសង្កេតឃើញថាតាំងពីឆ្នាំ1993មកការបោះឆ្នោតរហូតដល់អាណត្តិចុងក្រោយនេះគឺនៅតែមានការតោះតេងគ្នាពិសេសពេលបោះឆ្នោតហើយនៅពីអាណត្តិចុងក្រោយនេះគឺស្ទើរតែពេញមួយអាណត្តិមែនណាពេលបោះឆ្នោតនេះគឺមានការតោះតេងគ្នារហូតរវាងក្រុមអ្នកនយោបាយនឹងហើយចឹងអត់ហើយនេះយើងជជែកថាតាកតាអ្វីខ្លះដែលជំរុញឲ្យឬក៏នាំឲ្យអ្នកនយោបាយតបគ្នាឲ្យតែមានលោកអ៊ិតសរំបានចូលរួមជាវាគ្មិននៅក្នុងកម្មវិធីនេះបាទជម្រាបសួរលោកបាទបាទជម្រាបសួរបាទលោកអ៊ិតសរំគឺជាអតីតអ្នកនយោបាយដែលបានសម្រាជិត10ឆ្នាំហើយណាបាទជិត10ឆ្នាំហើយថ្មីថ្មីនេះឃើញលោកបានបង្កើតគណៈបកថ្មីមួយឡើងទៀតគឺគណៈបកបំណងពលរដ្ឋដែលបានចុះបញ្ជីជាផ្លូវការនៅដើមឆ្នាំនេះបានទទួលស្គាល់ពីក្រសួងមហាផ្ទៃជាបទពិសោធន៍លោកឬក៏ជាការសិក្សាអង្កេតមើលថាតើកត្តាអីដែលនាំឲ្យពួកគាត់ចេះតបគ្នាឲ្យពិបាកហូរចំណុចសាសានេះបាទបាទអរគុណជាដំបូងខ្ញុំកណ្ណាខ្ញុំសូមលំអរកាយក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់អង្គជាទីសក្ការៈនិងសូមគោរពជម្រាបសួរបងប្អូនជនរួមជាតិខ្មែរទាំងអស់តកតងនឹងបញ្ហាទំនាស់អ្នកនយោបាយដែលកើតឡើងបើយើងនិយាយទៅថាប្រវត្តិសាស្ត្រខ្មែរតែម្ដង
មិនត្រឹមតែក្រោយការរៀបចំកិច្ចព្រមព្រៀងទីក្រុងប៉ារីសមានការបោះឆ្នោតដោយអ៊ុនតាក់នៅក្នុងឆ្នាំ1993មករហូតដល់បច្ចុប្បន្ននេះទេជាទម្លាប់យើងឃើញប្រវត្តិសាស្ត្រនយោបាយខ្មែររបស់យើងនឹងតែតែមានចំនួនអញ្ចឹងមែនតែតែមានចំនួនអញ្ចឹងមែនបើយើងនិយាយពីតួអង្គនៅក្នុងដំណើរការបញ្ហានយោបាយវាមានអ្នកនយោបាយនិងប្រជាពលរដ្ឋអ្នកគ្រប់គ្រងអ្នកនយោបាយណានៅក្នុងសង្គមប្រជាធិបតេយ្យគឺបងប្អូនប្រជាពលរដ្ឋអ្នកគ្រប់គ្រងគោលនយោបាយនិងគណៈបកនយោបាយអញ្ចឹងវាតែងតែមានបញ្ហាអញ្ចឹងចឹងរាល់ទំនាស់ដែលកើតឡើងគឺវាត្រូវតែមានធាតប៉ះពាល់គ្នាជាមួយតួអង្គនយោបាយនិងអ្នកគ្រប់គ្រងអ្នកនយោបាយនឹងឯងដែលធាតប៉ះពាល់នឹងគ្នាប៉ុន្តែការប៉ះពាល់ដែលខ្លាំងបំផុតគឺបញ្ហាតួអង្គអ្នកនយោបាយអ្នកដឹកនាំនយោបាយដែលការកត់សម្គាល់របស់ខ្ញុំឃើញគឺភាពមានះភាពមានះរបស់អ្នកនយោបាយគ្រប់អ្នកនយោបាយតែងតែមានភាពមានះភាពមានះនឹងមានន័យថាអ្វីដែលគាត់ធ្វើគាត់តាំងថាមានតែគាត់ខ្លួនគាត់ត្រូវគ្មានអ្នកណាពូកែជាងគាត់ណាគ្មានអ្នកណាអស្ចារ្យជាងគាត់គាត់មានអញ្ចឹងមានភាពមានះប៉ុន្តែសកម្មភាពទាំងអស់ហ្នឹងវាផ្ដល់អធិបុលទៅឲ្យអ្នកនយោបាយទៅបានវាអាស្រ័យទៅលើអ្នកគ្រប់គ្រងប្រជាពលរដ្ឋអ្នកគ្រប់គ្រងដែរណោះអញ្ចឹងក្នុងចំណុចដែលប្រជាពលរដ្ឋអ្នកគ្រប់គ្រងហ្នឹងជាទូទៅការសង្កេតឃើញប្រវត្តិសាស្ត្រនយោបាយរបស់ខ្ញុំហ្នឹងប្រជាពលរដ្ឋខ្មែរជាប្រជាពលរដ្ឋដែលឆ្លូតត្រង់ភាគច្រើនជាអ្នកដែលល្អអញ្ចឹងគាត់អ្នកល្អរបស់គាត់ហ្នឹងគាត់ខ្វះមូលដ្ឋានពិចារណាដើម្បីគ្រប់គ្រងអ្នកនយោបាយគាត់គ្រប់គ្រងមានន័យថាគាត់គ្រប់គ្រងដោយតែទឹកចិត្តដោយស្រឡាញ់ដោយស្អប់វាតំណាងមិនចំពោះពលរដ្ឋដែលគាត់ថាគាត់ slot គាត់តាមដានលើលើឡើងថាភាពមានះឬក៏ឬគេចេះច្រើនគេហៅជំងឺទូឯងដែលគាត់ថាមានតែខ្លួនអញ្ចឹងណាវាមានភាពតំណាងតំណងគ្នាមិនបើសិនបើគាត់គ្រាន់តែ slot គាត់គ្រាន់តែប្រើទឹកចិត្តប៉ុន្តែវានាំឲ្យពួកគាត់នេះកើតជំងឺទូឯងឲ្យតគ្នាកើតជំងឺទូឯងដោយសារអធិពលអ្នកគ្រប់គ្រងកាលណាគាត់ធ្វើអញ្ចឹងបានគាត់តាក់ទាញទឹកចិត្តប្រជាពលរដ្ឋដូចខ្ញុំនិយាយខាងដើមហ្នឹងអាចធ្វើសកម្មភាពបែបណាមួយឲ្យស្របជាមួយសកម្មភាពរបស់ប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋចូលចិត្តគាត់ឲ្យឃើញថាអូអ្នកនយោបាយនេះស្រឡាញ់គាត់ណាយកចិត្តទុកដាក់គាត់ខ្លាំងណាណាអាស្រ័យទៅគេថាឲ្យទឹកចិត្តរបស់គាត់បាក់ទៅហ្មងស្រឡាញ់អ្នកនយោបាយហ្នឹងគាត់អត់គិតពីបំណងអ្នកនយោបាយថាថាធ្វើអញ្ចឹងពិតជាស្រឡាញ់ប្រជាពលរដ្ឋពិតប្រាកដដែរអត់ទេអធិបុលអ្នកនយោបាយឆ្លោះគ្នាក៏អញ្ចឹងដែរឥឡូវយើងមើលឃើញទំនាស់ដោយភាពមានះនៃអ្នកនយោបាយនៅពេលបច្ចុប្បន្ននៅថ្មីថ្មីនេះភាគីខាងគណៈបកកណ្ដាលអំណាចគាត់អាងកងកម្លាំងរបស់គាត់មកក្រុមទៅហើយនឹងមានអ្នកគ្រប់គ្រងមកក្រុមទៅភាគីមួយទៀតនិន្នាការគណៈបកប្រឆាំងដែលត្រូវបានរំលាយនោះនីតិទេសទៅក្រៅប្រទេសនោះគាត់អាងមានប្រជាពលរដ្ឋដែលគ្រប់គ្រងដែរឃើញទេដល់ពេលអញ្ចឹងភាពមានះរបស់គាត់ថាអញនៅមានប្រជាពលរដ្ឋនៅគ្រប់គ្រងអញនៅមានកម្លាំងការពារអញនេះទស្សនៈទាំងអស់ហ្នឹងសិតជាទស្សនៈដែលនាំឲ្យអ្នកនយោបាយបន្តនៅចំនួនកាន់នៅភាពមានះរៀងៗខ្លួនបើភាគីណាមួយត្រូវខ្សោយទៀតវាបាត់ហ្នឹងប៉ុន្តែទំនាស់បែបហ្នឹងក្នុងនាមជាអ្នកនយោបាយគ្រប់ទាំងភាគីយើងមើលឃើញថាយើងបាត់នៅវប្បធម៌មួយនៅវប្បធម៌នៃការជជែកគ្នាដោយអភិបមានះហ្នឹងយើងជជែកគ្នាលេងបានហ្មងដែលលោកបានលើកឡើងវិញវាតកតងជាមួយរឿងបដាមហ្នឹងគឺពលរដ្ឋអីយ៉ាបត់ពលរដ្ឋផងអីយ៉ាបត់នយោបាយផងមកធ្វើឲ្យអាវប្បធម៌នៃការសន្និសីទហ្នឹងមើលទៅវាដូចថាវាអត់មានអធិបុលវាអត់ស្ដាប់គ្នាម្នាក់ហ្នឹងគឺតាំងខ្លួនជាទូឯងអស់ហើយនឹងអ្នកខ្លះក៏តាំងខ្លួនជាប្រអិនឬអ្នកមានបុណ្យទៅវាថាបានអ្នកផ្សេងអត់អាចមកជំនួសបានម្នាក់គឺបានន័យថាអត់ខ្លួនឯងមិនបានលោកមើលឃើញថាវាគួរតែមានជាយោបល់លោកជាកំណត់ថាគួរតែចាប់ដើមអីដើម្បីបញ្ចប់បញ្ហាអស់ហ្នឹងបញ្ហាដើម្បីកាត់បន្ថយនៅជំនួស
ទី1ដែលបណ្ដាប្រទេសដែលគេយកទៅអភិនិវត្តឲ្យមានការប្រសើរកាត់បន្ថយចំនួនដែលប្រទេសគេតែងតែមានចំនួនដោយប្រទេសខ្មែរដែរហ្នឹងគឺការសន្ទនាការជជែកគ្នាការជជែកគ្នានឹងបានទល់តែការជជែកគ្នាឲ្យស្មើគ្នាគោរពសិទ្ធិគ្នាទៅវិញទៅមកគុំជជែកគ្នាក្នុងនាមថាគណៈបកនេះតូចគណៈបកនេះធំអ្នកនយោបាយកាលណាប្រកាន់អញ្ចឹងយើងឃើញថាជាវប្បធម៌នយោបាយមួយដែលខ្ញុំឲ្យឈ្មោះថាប្រវត្តិសាស្ត្រខ្មែរមិនទាន់ដែលមាននយោបាយជាតិមួយត្រឹមត្រូវទេបើសិនជាយើងគិតពីនយោបាយជាតិត្រឹមត្រូវមានន័យថាជាតិដែលសំខាន់ជាងគេគឺប្រជាពលរដ្ឋណាបើគ្មានប្រជាពលរដ្ឋមានទឹកមានដីហ្នឹងក៏យើងមិនដឹងទៅមានទឹកយើងទៅបង្កើតរដ្ឋាភិបាលហ្នឹងវាមានប្រយោជន៍អីបើអត់មានប្រជាពលរដ្ឋណាបើយើងគិតទាំងអស់នោះជាផលប្រយោជន៍របស់ប្រជាពលរដ្ឋទាំងអស់គ្នាយើងបាត់សេចក្តីប្រកាន់នៅភាគីមួយធំភាគីមួយតូចដែរមានន័យថាយើងទទួលយកគំនិតទទួលយកគំនិតទាំងសងខាងទាំងសងខាងដល់អញ្ចឹងយើងវាបាត់កាត់បន្ថយនៅចំនួនទី2ចំណុចមួយទៀតគឺយន្តការនៃការអនុវត្តច្បាប់ចំពោះអ្នកនយោបាយនឹងឲ្យវាបានស្មើគ្នាសពថ្ងៃសម្រាប់ប្រទេសកម្ពុជាយើងយន្តការនៃការអនុវត្តច្បាប់វាអត់ស្មើគ្នាចំពោះអ្នកនយោបាយអ្នកនយោបាយដែលមានអធិបុលជាពិសេសអ្នកនយោបាយគណៈបកកណ្ដាលអំណាចទៅគាត់មានអធិបុលធ្វើអ្វីបានស្រេចចិត្តឧទាហរណ៍គាត់ចង់កែប្រែច្បាប់ធ្វើវិសោធនកម្មច្បាប់គាត់ធ្វើទៅតាមអ្វីដែលគាត់ចង់គាត់ចង់ត្រង់ហ្នឹងតែខ្ញុំនិយាយវាតាក់ទងមួយប្រជាពលរដ្ឋទៀតបើប្រជាពលរដ្ឋគាត់ហ៊ានតស៊ូមតិมันអាចធ្វើទៅបានទេព្រោះលោកចាប់បានបង្កើតគណៈបកហើយគាត់ណាបកក្រោយនេះអត់បានចូលប្រកួតប្រជែងទេហើយគាត់ចេញណាស់មុននោះឃើញគណៈបក20គណៈបកដែលចូលរួមហើយគណៈបកនោះនឹងសូមមកទៅបច្ចុប្បន្នដូចហើយជា40ជាងអញ្ចឹងគណៈបកអញ្ចឹងប្រហែលជាពេលនេះលោកហាក់ដូចជានៅមិនទាន់ឡើងសេវៀនគេឡើយទេហើយអាចថា2022 2023នឹងធៀបឡើងសេវៀនចាំមានវិធានការអីឬក៏ចំណុចដែលលើកឡើងគោលការណ៍ទាំងអស់ហ្នឹងអាចនឹងធៀបថាចំណុចអីដែលដើម្បីកុំឲ្យថាពេលចូលសេវៀនវល់ឬក៏តោះគ្នាទៅចឹងដដែលឬក៏មានអីជាមូលដ្ឋានជាគោលការណ៍ដែលយើងមានទស្សនវិស័យមួយដែលយើងមើលឃើញថាក្រុមអ្នកនយោបាយទាំងអស់ដែលធ្វើកន្លងមកហ្នឹងវាមិនស្របជាមួយគំនិតរបស់យើងឧទាហរណ៍បញ្ហាទំនាស់បញ្ហាទំនាស់រវាងអ្នកនយោបាយហ្នឹងគឺយើងមិនឈរទៅលើមូលដ្ឋានមួយគេហៅថាមជ្ឈមាបដិបទាជាផ្លូវកណ្ដាលដែលអាចឲ្យទៅជាមួយគ្នាបានណាអញ្ចឹងគណៈបកបំណងពលរដ្ឋគឺកំណត់អេតយាបទនយោបាយគឺមជ្ឈមាបដិបទាគឺផ្លូវដែលកណ្ដាលមានន័យថាយើងអាចនិយាយរឿងដែលកើតឡើងពីអ្នកនយោបាយដែលសំដែងមតិប៉ុន្តែយើងមិនយកគំនិតនិងយកទស្សនៈទាំងអស់ហ្នឹងក្នុងការយល់ឃើញខុសគ្នានឹងឲ្យคล้ายជាសត្រូវនឹងគ្នាទេមានន័យថាគេថាយើងអាចតិចទៀនគ្នាបានណាយើងយល់ឃើញគំនិតរបស់យើងអ្នកនយោបាយនេះនិយាយយល់អញ្ចេះយើងអាចនិយាយគំនិតយើងថាការយល់ឃើញរបស់យើងអញ្ចេះយើងនិយាយបានប៉ុន្តែมันមានជាទំនាស់នឹងគ្នាទេព្រោះមូលដ្ឋានប្រជាធិបតេយ្យដែលឲ្យមានពហុគំនិតហ្នឹងព្រោះគេដឹងថាគំនិតវាអត់ដូចគ្នាបើគំនិតវាដូចគ្នាអត់មានពហុគំនិតទេហើយក៏វាអត់មានពហុបកដែរបាទលោកនាងជាទីមេត្រីកម្មវិធីបទសម្ភាររបស់ VD ឈានដល់ទីបញ្ចប់ហើយលោកនាងក៏អាចទស្សនាកម្មវិធីនេះតាមរយៈគេហទំព័ររបស់ VD តាមរយៈ Facebook Page ក៏អាចតាមរយៈបណ្ដាញសង្គម Twitter និង YouTube របស់ VD បានផងដែរហើយក៏សូមថ្លែងអំណរគុណដល់លោកអ៊ិតសរុងដែលបានចំណាយពេលក្នុងការផ្ដល់បទសម្ភារនេះបាទជម្រាបលាបាទបាទសូមជម្រាបលាហើយខ្ញុំក៏សូមថ្លែងអំណរគុណដល់វិទ្យុ VD ដែលបានអញ្ជើញខ្ញុំធ្វើបទសម្ភារនៅថ្ងៃនេះហើយក៏សូមអធិស្ឋានដល់បងប្អូនដែលបានតាមបានស្ដាប់ក្នុងការផ្សាយរបស់ VD នេះបើមានការខុសឆ្គងខ្វះចន្លោះក្នុងផ្នែកណាមួយការលើកឡើងរបស់ខ្ញុំបាទសូមអរគុណមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានសំខាន់ៗមួយចំនួន
បាទលោកនៅនាងសាលាដំបងរាជធានីភ្នំពេញបានសម្រេចបិទការស៊ើបសួរលើសំណុំរឿងលោកកឹមសុខាក្រោយពីបន្តនីតិវិធីស៊ើបសួរអស់រយៈពេលជាង2ឆ្នាំមកហើយអ្នកតាមដានយល់ថាការសម្រេចរបស់តុលាការជំហានបន្តទៀតនឹងបង្កការលំបាកដល់រដ្ឋាភិបាលបើទោះបីជាតុលាការទម្លាក់ចោលការចោទប្រកាន់ឬផ្ដន់ទោសក្តីបាទលោកនៅនាងលោករដ្ឋរដ្ឋមន្ត្រីជាអ្នកបកប្រែឲ្យទូរទស្សន៍អធិបានប្រកាសដាក់ជីវិនដោយបដិសេធថាលោកមិនមែនជាអ្នករៀបចំឆាកបង្កប់ឲ្យប្រភពនិយាយតាមដើម្បីផលិតខ្សែវីដេអូឯកសាររឿងម្ដាយខ្ញុំលោកខ្ញុំនោះឡើយការអះអាងនេះធ្វើឡើងនៅចំពោះមុខប្រធានក្រុមប្រឹក្សាជំនុំជម្រះក្នុងអង្គសាវនាការសាលាអូតូនៅព្រឹកមិញនេះបាទលោកនាងកម្មកររងចាក់មួយចំនួននៅខេត្តកំពង់ស្ពឺបានផ្ទុះការតវ៉ាចំនួន2ថ្ងៃរួចមកហើយដើម្បីទាមទារឲ្យថៅកែទទួលយកតំណែងរបស់ពួកគេឲ្យចូលធ្វើការងារវិញមន្ត្រីមន្ទីរការងារខេត្តអះអាងថានឹងហៅភាគីទាំងពីរមកផ្សះផ្សាគ្នានៅថ្ងៃស្អែកនេះលោកអ្នកនាងជាទីមេត្រីកម្មវិធីព័ត៌មានទូរទស្សន៍អនឡាញ VOD ដែលជម្រាបជូនដោយខ្ញុំបាទនៅពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា